សួស្តីបងប្អូនទាំងគ្នាបាទនេះគឺជារថយន្ត Kia Sonet X-Line បាទយើងមានគ្រប់ពណ៌បងប្អូនណាបងប្អូនចង់បានក្រហមក៏បានសខ្មៅទឹកបិចខ្មៅគឺយើងមានក្នុងស្តុកតែម្ដងហើយបងប្អូនឃើញជុំវិញនេះគឺសុទ្ធតែ Kia Sonet បាទលក់ដាច់ខ្លាំងមែនទែនហើយរថយន្តសុទ្ធតែមានម្ចាស់ហើយបាទនេះក៏ជារថយន្តដែលកំពុងតែត្រៀមបកគោលជួអតិថិជនយើងដូចគ្នាអញ្ចឹង X-Line យើងសម្គាល់បានទី1បងប្អូនណាខ្ញុំចង់ប្រាប់បងប្អូនពីការសម្គាល់ទី1យើងសម្គាល់ទៅលើផ្នែកចំហៀងណាហើយចំហៀងយើងឃើញកន្លែងដៃដៃទ្វារគឺមានប៊ូតុងចុចបងប្អូនណាបាទព្រោះឯឡានប្រភេទ Smart Key X អឺ X Line គឺវាមាន Smart Key នេះខាងនេះបងបាទ Smart Key ឯខាងក្នុងខាងក្នុងគឺយើងទទួលបានការផ្លាស់ប្ដូរថ្មីគឺយើងកន្លែងនេះគឺដាក់ពណ៌ទឹកប្រាក់ពីមុនគឺខ្មៅបាទអញ្ចឹងទឹកប្រាក់ទាំងអស់តម្លៃដៃលេខក៏ទឹកប្រាក់ដែរបាទនេះទឹកប្រាក់ណាបងប្អូនបាទហើយសម្រាប់ដបូគឺប្រភេទដបូបើកបាទហើយកៅអីគឺ auto មានខ្យល់ត្រជាក់បាទកៅអីនេះ auto អាចតម្លាក់ផ្អែកកម្ពស់ទៀបឲ្យបានហើយប្រភេទចកោតគឺប្រភេទអេឡិចត្រូនិកមាន cruise control ហើយកុងទ័រ digital បាទកុងទ័រជាប្រភេទ digital មានប្រព័ន្ធ wireless charge ទៀតហើយសម្រាប់ផ្នែកខាងក្រោយបងប្អូនទទួលបានម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយហើយតលាយបងប្អូនណាឃើញតលាយផ្នែកខាងផ្នែកខាងក្រោយមាន armrest ហើយកប្រភេទ3ហើយតម្លៃ26,900បាទរំលោះសុទ្ធបានដោយយើងអាចរំលោះសុទ្ធ100%បានអត់អត់អត់ចាំបាច់ចូលរួមទេបងប្អូនណាបាទចាំបងប្អូនចាប់អារម្មណ៍តាក់ទងមកផ្ទាល់បានហើយពណ៌ក្រហមនេះស្អាតណាស្អាតមែនទែនហើយបងប្អូនចង់បានសក៏បានដែរហើយផ្នែកខាងក្រោយបងប្អូនទទួលបាន sensor 2គ្រាប់បាទហើយជាគៀងប្រភេទភ្លឺជាប់បងប្អូនណាភ្លឺជាប់មកល្វែងលើតែម្ដងហើយ sensor មុខក្រោយបងប្អូនណាបាទអត់ត្រូវការទិញហើយយកទៅដាក់ sensor ទៀតទេព្រោះឡាននេះវា full option តែម្ដងហើយក៏មានដែរបច្ចេកពីចង្ងាយបានទេប្រភេទ X-Line ហើយផ្នែកខាងក្រោយយើងដាក់អីវ៉ាន់បានច្រើនហើយមានកង់សេគួរទៀតបងប្អូនណាបាទនេះកង់សេគួរកង់សេគួរប្រភេទកង់ធំមានណាប់ដោយមួកខ្ចៅទាំងអស់អញ្ចឹងបងប្អូនបាទមានតម្រូវការប្រភេទរថយន្ត Kia Sonet នេះត្រូវមែនទែនបាទអញ្ចឹងបងប្អូនបាទចង់រំលោះបាទឬក៏ទិញលុយសុទ្ធអាចអញ្ជើញមកមើលផ្ទាល់បានមានយើងមានឡាន test drive ហើយនៅក្នុង stock បងប្អូនឃើញណាសុទ្ធតែ Sonet តែម្ដងហើយសុទ្ធតែអតិថិជនទិញហើយហើយអានេះគឺរថយន្តសម្រាប់ត្រៀមត្រៀមជូនហើយនេះសម្រាប់មានផ្លាកលេខបាទនោះពណ៌ខ្មៅអានេះសេតូនេះសុទ្ធ Sonet Sonet ច្រើនអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍តាក់ទងមកផ្ទាល់បាននេះពណ៌ក្រហមអញ្ចឹងសម្រាប់ពណ៌ក្រហមនិងពណ៌សដំបូងខ្មៅអរគុណបងប្អូនទាំងគ្នាសម្រាប់ព័ត៌មានបន្ថែមតាក់ទងមកខ្ញុំបានផ្ទាល់បាន bye bye.